Tahan lu tak ngono. ជាបន្តមកទៀតសូមមើលឈុតបន្តទៀតដែលសយ៉ាមអច្ឆរិយៈបង្ហាញជូន ពេលដែលឈុតមួយទៀតគឺជាការសម្ដែងដែលចែកលោកលានគ្នាទេសនានេះតបាល់ទម្ងន់ 70 គីឡូបាទមុនណាស់
ร้านสะสอ